អំពីគ្រឿងនេះស៊ីស៊ីដល់ហើយបងប្អូនអើយចំណៃមកឆ្នោតហ្នឹងស៊ីទៅវាពីនេះស៊ីស៊ីដល់កហើយអាស៊ីម្លឹងម្លឹងឯតែកឡូអត់ធំនឹងគ្នាឯងចាំនេះតាវាពេញវ័យតិចចាប់ដល់កាត់ណងចេញស្រែណងវាចេញស្រែណងស្រែសេចេញມັນឃើញស្អាតអានេះប្រភេទខេសូមកឈាមបងប្អូនហេភ្លៀងភ្លៀងភ្លៀងនឹងយប់ទាំងថ្ងៃនឹងយប់ទាំងថ្ងៃហ្មងអត់មានសម្រាប់អីទេអានេះជំរុះរោមដែរមួយប៉ាងមួយផ្កាគុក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 យ៉ាយ៉ាគុកគុកគុកអស់ហើយតុយលីងអស់តុយបាត់ចាប់ដើមដោះតុយថ្មីមកនេះពីនេះបាទមួយនេះកែមកត្រឡោកហ្នឹងបងប្អូនមកកែវាអ៊ូម៉ែអើយមកត្រឡោកកែហើយស៊ីម្លឹងអត់ធាត់ទៀតមើលកែធំជាងខ្លួនអានេះអានេះពេលអូអត់តាន់បានស៊ីវិញនិយាយដេញដៃចាតើបានស៊ីឆ្អែតហើយមើលដូចមន់ព្រៃផ្អើលផ្អើលកំពូលផ្អើលបងហើយបើថារួចហើយងាយចាប់យ៉ាប់បងព្រោះអស់នេះ